ភោជនីយដ្ឋានដែលមានផ្ដល់នូវអាហារសម្បូរបែប street food កំពុងតែមានការកើនឡើងនៅក្រុងភ្នំពេញប្រភេទអាហារទាំងនោះត្រូវបានផ្លាស់ប្ដូរបន្តិចម្ដងពីអាហារដែលតែងតែដាក់លក់នៅលើរទេះឬស្តង់តូចៗនៅតាមផ្លូវមកនៅក្នុងភោជនីយដ្ឋានបែបបុរាណលាយសម័យដើម្បីផ្ដល់ភាពងាយស្រួលនៃជម្រើសរបស់អតិថិជនក្នុងការកម្មង់នៅម្ហូបដែលពួកគេចូលចិត្តតាមការឲ្យដឹងពីម្ចាស់ហាង The Street Cambodia ដែលហាងនេះបានបើកដំណើរការប្រមាណជា4ឆ្នាំមកហើយលោកសីហានិយាយថាការចាប់ផ្ដើមបើកជាហាងអាហារតាមផ្លូវយើងនិយមហៅថា street food មានច្រើនមុខម្ហូបនៅកន្លែងតែមួយគឺចង់ឲ្យប្រជាជនខ្មែរក៏ដូចជាអ្នកទេសចរមានភាពងាយស្រួលក្នុងការញ៉ាំអាហារជាជាងពិបាកទៅស្វែងរកអាហារតាមផ្លូវនៅតាមតំបន់ដែលមានមួយឬក៏ពីរមុខយើងចង់បំពេញតម្រូវការប្រជាជនខ្មែរយើងដែលតាក់ទងជាមួយនឹងអាហារតាមចាំផ្លូវហើយមួយទៀតគឺយើងចង់ប្រមូលផ្ដុំនៅអាហារដែលតាមផ្លូវមានប្រមាណទាំងអស់ហ្នឹងយកមកដាក់នៅក្នុងភោជនីយដ្ឋានមួយដែលមានកន្លែងអង្គុយត្រឹមត្រូវមានបរិយាកាសមួយដែលមានអារម្មណ៍ថាមានផាសុកភាពហ្នឹងគឺជាគោលការណ៍របស់ពួកយើងហើយអ្វីដែលយើងចង់បង្កើតផ្សេងៗទៀតនោះគឺអ្វីដែលថ្មីមានដែលតាក់ទងជាមួយនឹងវិស័យម្ហូបអាហារហើយនិងភេសជ្ជៈយើងចង់ផ្ដល់ឲ្យប្រជាជនខ្មែរយើងទទួលបានអ្វីដែលថ្មីការពីយើងធ្វើដំបូងគឺយើងអត់ទាន់មានសន្ទុះនៃការគ្រប់គ្រងឯរយៈពេលឆ្នាំទី2ទើបយើងមានការគ្រប់គ្រងខ្លាំងពីភ្ញៀវជាពិសេសគឺសំណាក់យុវវ័យតែសម្រាប់នៅក្នុងហាងខ្ញុំមិនមែនមានតែយុវវ័យទេគឺយើងមានវ័យផ្សេងខុសគ្នាពិសេសគឺមានជនជាតិបរទេសផងដែរដែលគាត់មកបាទអ្វីដែលខ្ញុំសង្កេតឃើញជនជាតិបរទេសគឺយើងមាន20ទៅ30%លោកសីហាបានបញ្ជាក់ថាម្ហូប street food នៅក្នុងហាងរបស់លោកមានគ្រឿងផ្សំនិងម្ហូបបែបខ្មែរដែលមានគ្រឿងសមុទ្រប្រភេទបាយឆារបស់បំពងដែលភ្ញៀវម្នាក់ចំណាយចន្លោះពី$3ទៅ$4លោកសង្ឃឹមថា street food គឺជាផ្នែកមួយទាក់ទាញភ្ញៀវទេសចរមកកម្ពុជាដែរstreet food អនាគតវាគឺជាផ្នែកមួយនៃការតាក់ទាញភ្ញៀវទេសចរដោយសារតែប្រទេសយើងកំពុងតែអភិវឌ្ឍប៉ុន្តែ street food នេះគឺវាបានទាញភ្ញៀវទេសចរច្រើនមែនទែនបើសិនជាយើងជាសហគ្រិនម្នាក់ដែលបង្កើតអ្វីដែលថ្មីតាក់ទងជាមួយនឹង street food ដែលធ្វើឲ្យប្រជាជនយើងទទួលស្គាល់ថានេះជា street food ជាអាហារមួយដែលនៅតាមចំផ្លូវដែលប្រជាជនយើងទទួលស្គាល់អញ្ចឹងថ្ងៃអនាគត street food គឺជាគោលចំហមួយដែលតាក់ទាញឲ្យភ្ញៀវទេសចរនៅជុំវិញពិភពលោកទាំងអស់មកស្វែងយល់ពីអាហារជា local អាហារនៅក្នុងតំបន់តើប្រទេសកម្ពុជាមានអាហារអីដែលតាក់ទងជាមួយនឹង street food នឹងខ្លះអញ្ចឹងជាអ្នកដែលទេសចរហើយនឹងជនជាតិបរទេសគាត់នឹងព្យាយាមចង់ដឹងចង់ឃើញ street food នៅតាមផ្លូវហើយនៅតាមហាងវាខុសគ្នាមួយចំនួនដោយសារតែប្រទេសយើងអត់បានរៀបចំឲ្យខ្លាយទៅជាតំបន់មួយគេហៅថា local street foodដែលអាចឲ្យអ្នកដែលលក់អាហារតាមចាំផ្លូវតូចហ្នឹងគាត់អាចទៅប្រមូលផ្តុំគ្នាបានអញ្ចឹងសម័យឥឡូវនេះអ្វីដែលខ្ញុំមើលឃើញអ្នកដែលចង់លក់អាហារតាមចាំផ្លូវគឺគាត់មានតែរកហាងរកផ្ទះដើម្បីបើកហាងតែម្ដងអញ្ចឹងខ្ញុំគិតថាអនាគតវានឹងកែប្រែពីនៅតាមផ្ទះចេះវាទៅជាតំបន់មួយឧទាហរណ៍ថាផ្លូវមកវែងអញ្ចឹងគឺពោពេញទៅដោយអាហារ street food ខ្ញុំគិតថាអនាគតយើងនឹងមានបែបហ្នឹងចំណែកនៅហាងមួយទៀតដែលមានលក់ street food មានប្រភេទមីស៊ុបនិងប្រហិតស៊ុបតាម Malader វិញម្ចាស់ហាងបានឲ្យដឹងថាការបើកជាហាងក្នុងការលក់ street food នេះដោយសារតែឃើញនៅចំណង់ចំណូលចិត្តរបស់ប្រជាជនខ្មែរយើងនៅម្ហូបអាហារតាមផ្លូវចាដោយសារខ្ញុំបើកហាងនេះដោយសារទី1ខ្ញុំមើលឃើញពីតម្រូវការរបស់យុវវ័យភាគច្រើនគាត់ពេញនិយមបែបលក្ខណៈជា street food ហើយនៅក្នុងហាងរបស់ខ្ញុំតលហ្នឹងគឺខ្ញុំបានមិចបញ្ចូលគ្នាជាមួយ street food ហើយជាមួយនឹងរបៀបដូចជាសាច់អាំងបុកល្ហុងអីផ្សេងជាដើមអញ្ចឹងមានន័យថានៅពេលដែលគាត់មកហ្នឹងគាត់អាចបំពេញតម្រូវការគាត់ច្រើនអ្នកខ្លះចង់ញ៉ាំបុកល្ហុងក៏បានរបៀបបាយឆាក៏បានមីស៊ុបក៏បានសាច់អាំងក៏បានមកតាមមកកន្លែងអាចបានញ៉ាំបានគ្រប់មុខអីដែលគាត់ញ៉ាំហ្មង2-3ឆ្នាំចុងក្រោយនេះគឺការលក់របៀបដូចជា fast food និង street food នោះមានការកើនឡើងខ្លាំងមែនតើដោយសារមូលហេតុទី1ខ្ញុំគិតថាវាងាយស្រួលវាលឿនហើយអ្នកថារសជាតិវាប្លែកពីច្រើនយើង up to date រហូតពីច្រើន street food គាត់ព្យាយាមកែច្នៃម្ហូបថ្មីលក្ខណៈថាការកែច្នៃផ្ទាល់ខ្លួនក៏ដូចជាការកែច្នៃតាមប្រទេសជិតខាងអីផ្សេងជាដើមដើម្បីឲ្យបង្កើនរសជាតិហើយនឹងប្លែកសម្រាប់ឲ្យយុវវ័យគាត់សាកល្បងហើយមួយទៀតពាក់ព័ន្ធមួយតម្លៃធម្មតា street food វារៀងតម្លៃរៀងធូរថ្លៃគាត់អាចមានលទ្ធភាពញ៉ាំអញ្ចឹងក៏ដូចជាតម្លៃហើយអនាម័យនៅស្រុកខ្មែរយើងឥឡូវយុវវ័យគាត់ចូលចិត្តញ៉ាំវាចឹងព្រោះថាវាតម្លៃសមរម្យអីចឹងណា